ប្រតិការប្រវត្តិសាស្ត្រថ្មីមួយទៀតសម្រាប់អង្គការតម្លាភាពកម្ពុជាក៏ដូចជាក្លឹបអ្នកកសែតកម្ពុជាដែលយើងបានសហការគ្នាផ្ដល់នៅរង្វាន់ជ័យលាភីទៅដល់អ្នកសារព័ត៌មានឆ្នើមដែលសរសេរអត្ថបទទាក់ទងទៅនឹងបញ្ហាពលរដ្ឋយើងគិតថានេះជាការបង្ហាញនៅការយកចិត្តទុកដាក់នឹង ការលើកទឹកចិត្តទៅដល់អ្នកសារព័ត៌មានដែលជាតួអង្គសំខាន់ក្នុងការអប់រំផ្សព្វផ្សាយព័ត៌មានទៅដល់មជ្ឈដ្ឋានសាធារណៈក៏ដូចជាប្រជាពលរដ្ឋ